ពីនេះសូនបានបងពីសូន2ហ្នឹងមិនទេអត់វិញណាអីវាតិចឡើង150ទេបងដាក់ដាក់គុយនៅយកដាក់ទៅដីទេមិនឆៃទេឆៃឲ្យទៅជន់មុនមកអត់ទៅឆៃមក